បាទសួស្តីបងប្អូនទាំងអស់គ្នានេះខ្ញុំមានដំណឹងមួយទៅកាន់បងប្អូនបងប្អូនដែលរត់កង់3បងប្អូនបាទបញ្ជាក់ទៅកាន់បងប្អូនបងប្អូនដែលរត់កង់3យប់ឡើងបើអត់ដែលជួបដូចខ្ញុំជួយចែករំលែកម្នាក់មួយបងប្អូនអានេះវាមិនមែនលើកទី1ហើយក៏វាមិនមែនទី2ទី3ដែរវាធ្លាប់ស៊ីក៏ដូចជាវាធ្លាប់ធ្វើអាអំពើហ្នឹងវាបានផលបងប្អូនបាទបញ្ជាក់ទៅកាន់បងប្អូនមុននេះគឺខ្ញុំដឹកយាវស្អីចេញពីចេញពីអឺស្អីទេគេហៅស្អីទៀនត្រឡោកបែកបងប្អូនបាទស្អីទេអាហ្នឹងអាផ្លូវចុះកលិចគេហៅផ្លូវស្អីទេបងប្អូនភ្លេចបាត់ហើយមកអឺទៀនស្វាយបងប្អូនចិត្តទៀនស្វាយបងប្អូនបាទហើយមួយទៀតចង់បញ្ជាក់បងប្អូនថាបងប្អូនជាពិសេសបងប្អូនដែលរត់កង់3យប់ឡើងណាបងប្អូនដែលគាត់ខ្ចីទូរស័ព្ទណាបងប្អូនពួកម៉ាខ្ញុំដៃគូខ្ញុំអស់មិនមែនតិចគ្នាទេបាទរឿង style ខ្ចីខ្ចីខ្ចីនេះណាបងប្អូនអាខ្ចីទូរស័ព្ទនេះកុំបងប្អូនមិញខ្ញុំចាំហើយបងប្អូនបាទឫស្សីគាត់ទៅដល់គាត់ចុះពីលើកង់3គាត់ថាពូអស់លុយប៉ុន្មានបាទអស់លុយប៉ុន្មានគាត់អស់ដូចជា16300មិញហ្នឹងហើយ6 16300បងប្អូនបាទបញ្ជាក់ទៅកាន់បងប្អូនគាត់ថាពូខ្ញុំសុំខ្ចីទូរស័ព្ទទេតិចខ្ញុំគាត់តែមើលផែនអូអត់ទូលណាមួយបងប្អូនទៅចាំចេះកន្លែងប្រឡោះផ្ទះមានតែមួយប្រឡោះទេបើសិនឧទាហរណ៍ថាភ្លេចខ្លួនមួយផ្លែតតែគាត់ចូលទៅក្រោយយើងមិនដឹងថាមានរឿងអីកើតឡើងអារឿងហែមហ្នឹងបងប្អូនទៅចាំណាអញ្ចឹងជួយចែករំលែកទាំងអស់គ្នាជាពិសេសបងបងរត់កង់3ហើយនេះមិនមែនលើកទី1ទេបងប្អូនបងប្អូននេះជួបញឹកហើយរឿងខ្ចីភ្ញៀវខ្ចីទូរស័ព្ទអានេះក្បួនបោកថ្មីបងប្អូនមិនមែនបោកថ្មីបោកយូរហើយប៉ុន្តែគាត់ថាបងប្អូនខ្លះគាត់អត់ប៉ះបងប្អូនខ្លះគាត់មិនធ្វើវីដេអូសាវសេមិនធ្លាប់ប៉ះដៃគូខ្ញុំប៉ះប្រហែលនេះឯងហ្នឹងអារឿងអស់ទូរស័ព្ទហ្នឹងស្រីហ្នឹងហើយជាទូទៅអឺភាគច្រើនគឺស្រីបងប្អូនបាទអញ្ចឹងបងប្អូនជួយចែករំលែកផងបងប្អូនដែលជួបឲ្យខ្ញុំគាត់ឃើញខ្ញុំថាឥឡូវអត់ទេមួយឯងអត់លុយឲ្យពូមកពូបាញ់នេះពូបាញ់ QR ខ្ញុំបាញ់ QR ឲ្យខ្ញុំអត់នេះទេបងប្អូនកុំកុំឲ្យកាន់តែកាន់យើងមើលឃើញបងប្អូនសម័យនេះនិយាយប្រាប់បងប្អូនមកយើងមើលឃើញទេអញ្ចឹងសម័យនេះចូលរួមប្រុងប្រយ័ត្នមនុស្សបោកច្រើនណាស់បងប្អូនបាទជាពិសេសអារុបយប់ហ្នឹងតើយើងប្រយ័ត្នតែបងប្អូនអត់លេងសើចទេបាទអញ្ចឹងជួយចែករំលែកផងបងប្អូនទាំងអស់គ្នាអានេះមិនមែនលើកទី1កាលសាអូស័យមិនចឹងបងនោះមិនគេចូលយកទៅបាត់យកទូរស័ព្ទគ្នាហើយយើងចំណេញប្រហែលអញ្ចឹងបងប្អូនជួយចែករំលែកឲ្យមុខសញ្ញាពីច្រើនជាទូទៅមនុស្សស្រីក្មេងបងប្អូនមិនចំណាស់អីទេស្អាតបាតប៉ុន្តែគាត់តែចេញផែនមកមើលស្រួលទេបងប្អូនសំខាន់ផ្លូវវានឹងលឿងហែមទៀតប្រឡោះតូចទៅក្រោយប៉ះវាដើរចូលទៅបងប្អូនទៅរវានឹងមិនមានគ្នាទៅវាយឯងងាប់ទៀតអញ្ចឹងបងប្អូនជួយចែករំលែកផងជាពិសេសញ៉ាជូនបងបងកង់3រត់យប់លុបទាំងអស់គ្នាជួយចែករំលែកមួយផងបងប្អូនប៉ះហើយថ្ងៃនេះថ្ងៃ29ខែ3 2026បាទបងប្អូនអញ្ចឹងបងប្អូនជួយចែករំលែកផងកុំឲ្យចាញ់ល្បិចធ្វើវាទៀតរស់ស៊ីសម័យនេះបងប្អូនត្រូវជួយចែករំលែកគ្នាកុំឲ្យប៉ះនិយាយទៅកុំឲ្យកាន់ហ្មងភ្ញៀវកុំឲ្យកាន់បងប្អូនកុំឲ្យកាន់ឲ្យសុទ្ធហើយរឿងទូរស័ព្ទនេះកុំបើថាគាត់អត់លុយឲ្យ QR code កូដមកខ្ញុំបាញ់លុយឲ្យហើយចាំកាត់តាមហ្នឹងទៅអញ្ចឹងបងប្អូនកុំឲ្យកាន់ឲ្យសោះទូរស័ព្ទខ្ញុំមិនឲ្យកាន់ទេប្រាប់តិចកាន់បងប្អូននេះបងដៃគូខ្ញុំអស់ប្រហែលគ្រឿងហើយហើយជាមួយនឹងខ្ញុំឃើញព័ត៌មានផុកនៅសាវអស័យនឹងមួយទៀតអញ្ចឹងករណីឯងមិនមែនមិនមែនម្ដងទេវាច្រើនដងហើយហើយវាធ្លាប់ធ្វើចឹងបានផលបងប្អូនចុះជួយ like ចែករំលែកមួយផងបងប្អូនអរគុណ។